ាត់កំបាំងលើលោកនេះគ្មានទេទីបំផុតការពិតត្រូវបានស្រាយបំភ្លឺនៅក្នុងថ្ងៃនេះបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកស្ដាប់ការបកស្រាយនិងបំភ្លឺពាក់ព័ន្ធជាមួយនឹងបញ្ហាខ្មោចចូលនៅឯខេត្តស្ទឹងត្រែងស្រុកថ្លាបរវត្តដែលនៅខាងស្ទឹងត្រែងខេត្តព្រំដែនប្រទេសឡាវជាមួយនឹងកម្ពុជាបាទថ្ងៃនេះខ្ញុំបានទទួលព័ត៌មានពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងអស់នេះដែលគេកំពុងតែផ្ទុះការវែកញែកនិងការចោទប្រកាន់ចំពោះគុណម្ចាស់ចន្ទមនីថាមានការរៀបចំសម្ដែងយ៉ាងនេះយ៉ាងនោះប៉ុន្តែរឿងនេះវាមិនជាការពិតទេហើយបន្ទាប់ពីប៉ុន្មានថ្ងៃនេះមានពុកម៉ែបងប្អូនគាត់បានបញ្ចេញមតិនៅក្នុងវីដេអូខ្ញុំសូមថ្លែងអំណរគុណជាពន់ពេកពីព្រោះយើងត្រូវការចង់ដឹងព័ត៌មានការពិតមិនចង់ឲ្យមានការពោលមួលបង្កាច់យ៉ាងនេះយ៉ាងនោះទេទោះបីថាមនុស្សយើងមានចំណុចខ្វះខាតមានចំណុចខុសត្រូវរៀងៗខ្លួនក៏ប៉ុន្តែការដែលចោតប្រកាន់និងមូលបង្កាច់វាមិនមែនជារឿងការគួរនៅក្នុងសង្គមខ្មែរយើងទេនៅក្នុងនេះខ្ញុំនឹងបង្ហាញដល់ពុកម៉ែបងប្អូនពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវពិតប្រាកដដែលពាក់ព័ន្ធជាមួយនឹងខ្មោចចូលចំពោះយុវតីនៅឯថ្លាបរវត្តបាទថ្លាបរវត្តនៅក្នុងខេត្តស្ទឹងត្រែងព្រំដែនកម្ពុជាវៀតឡាវបាទអញ្ចឹងរឿងហ្នឹងគឺថាខ្ញុំសូមអានទាំងស្រុងដើម្បីឲ្យពុកម៉ែបងប្អូនបានយល់ហើយខ្ញុំនឹងពន្យល់ទៅតាមក្រោយទៀតទី1ក៏និយាយថាមិនមែនសម្ដែងទេប្រជាជននិងលោកគ្រូអ្នកគ្រូនៅទីនោះគាត់រងទុកបែបនេះយូរហើយប្អូនបាទអាចឆាតសួរមេភូមិនាយកសាលាទៅណាគឺថា2 3ថ្ងៃហ្នឹងគឺថាមានសកម្មភាពបែបហ្នឹងម្ដងទោះសែនអីក៏មិនបាត់ដែរដល់ថ្នាក់ពេទ្យចាក់ថ្នាំអត់សន្លប់ទៀតប៉ូលីសចាប់មិនឈ្នះផងឪពុកម្ដាយសិស្សគាត់មានការបារម្ភពីកូនកូនគាត់ខ្លាំងណាស់គេដឹងថាលោកដេចគុណម្ចាស់ចន្ទមនីឆ្លងកាត់ទើបគេសុំឲ្យលោកជួយហើយទីតាំងនៃកាត់ហេតុមិនមែននៅវត្តទេប្អូនគឺគេកសាងសម្រាប់អុជធូបបែរបន់នៅដីក្នុងដីសាលាទេបាទនេះគឺជាព័ត៌មានមួយដែលពុកម៉ែបងប្អូនយើងគាត់បានពន្យល់ប្រាប់យើងណាពុកម៉ែបងប្អូនបាទមួយទៀតគឺថារឿងហ្នឹងនៅស្រុកខ្ញុំស្រុកថ្លាបរវត្តបងស្រីខ្ញុំគឺជាគ្រូបង្រៀននៅសាលាបឋមសិក្សាហ្នឹងហើយរឿងខ្មោចហ្នឹងគឺពិតប្រាកដមែនខ្មោចចូលសិស្សសាលាគឺមានអ្នកបញ្ជាបាទសិស្សសាលាដែលត្រូវខ្មោចចូលនឹងទៅរករឿងឆ្លោះឆ្លើយឆ្លងជាមួយនឹងយាយសក់កណ្ដាញ់អីជាដើមបាទនេះខ្ញុំសូមអានកាត់ណាបងប្អូនហើយមានខមមិនមួយទៀតថារឿងខ្មោចនឹងចូលយូរហើយដែលដាក់កំហុសលើព្រះអង្គនឹងគឺមិនត្រូវបាទកន្លែងចំណុចនឹងមួយទៀតហើយមួយទៀតក៏មានខមមិនបងប្អូនដែលល្អមែនតើគាត់សួរថាមានការស្រាវជ្រាវជាវិទ្យាសាស្ត្រហើយឬនៅហេតុអ្វីពួកក្មេងទាំងអស់នឹងគាត់កើត stress ដូចនេះឬមួយក៏មានមូលហេតុអីផ្សេងជាងនឹងទៀតបាទចំណុចទាំងអស់នេះខ្ញុំសូមសរុបចូលមកវិញក្នុងវីដេអូមុនខ្ញុំបានបញ្យលទៅដល់លោកយលតាពុកម៉ែបងប្អូនរួចហើយថាកត្តាដែលពាក់ព័ន្ធរឿងរ៉ាវនេះគឺមានប្រភពតាំងអំពីសម័យបុរាណរឿងខ្មោចរឿងអមនុស្សចូលមានជាហោហែបាទមានជាហោហែមកក៏ប៉ុន្តែអ្វីដែលយើងមិនចង់រំលឹកទៅទៀតគឺយើងត្រូវគិតអំពីស្ថានភាពជាក់ស្ដែងថាតើបញ្ហានេះកើតឡើងយូរកំឡុងពេលប៉ុណ្ណា
ហើយដែលពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូអញ្ញាធរដែនដីលោកមេភូមិនៅទីនោះគឺមានសេចក្តីខ្វល់ខ្វាយបារម្ភយ៉ាងខ្លាំងគឺត្រូវការជំនួយគ្រប់មធ្យោបាយលោកជាលោកតាពុកម៉ែបងប្អូនជំងឺរបស់មនុស្សខ្ញុំតែងតែជម្រាបជូនថាមាន4ប្រភេទទី1បើកើតជំងឺអាការៈរោគជំងឺទី2គឺជំងឺខោបែបន់ជំងឺទី3គេហៅថាត្រូវអំពើអំពន់ជំងឺទី4 stress គេហៅជំងឺផ្លូវចិត្តបាទអញ្ចឹងក្នុងចំណោមជំងឺទាំងអស់សុទ្ធតែត្រូវការជំនួយត្រូវការការជួយការព្យាបាលការកាត់បន្ថយនៅបញ្ហាសម្ពាធទាំងអស់នោះនៅក្នុងភូមិស្រុកឬនៅក្នុងទីណាមួយហើយបញ្ហានេះមានការកើតឡើងនៅឯស្រុកថ្លាបរវត្តហ្នឹងគឺយូរណាស់មកហើយរហូតដល់ថាមានការកាត់ទុកខ្វល់ខ្វាយបារម្ភខ្លាំងមែនទែនហើយថាតើសាលានឹងទទួលបញ្ហាអ្វីបន្តទៀតប្រសិនបើរឿងហ្នឹងនៅតែបន្តទៀតលោកយាយតាពុកម៉ែបងប្អូនយើងគិតមើលហើយក្នុងនាមយើងជាខ្មែរទាំងអស់គ្នានេះក្នុងនាមយើងជាខ្មែរទាំងអស់គ្នាតើយើងគួរមានដំណោះស្រាយអ្វីខ្លះហើយក្នុងនោះខ្ញុំឃើញថាមានប្រដាជគុណមួយចំនួនក៏មានការផ្ទុះការរិះគន់ទៅតាមបណ្ដាញសង្គមដែលគេកាត់តដែលគេកាត់តហើយមិនយល់ប្រភពព័ត៌មានពេញលេញពិតប្រាកដទេហើយក៏មានការខឹងសម្បាចោតប្រកាន់មូលបង្កាច់ទៅតាមគេទៅតាមឯងទៅចំណែកឯអ្នកដែលស្អប់ស្រាច់ហើយយើងគិតថាយើងគិតថាពួកគាត់ស្អប់ស្រាច់ហើយប៉ុន្តែខ្ញុំនឹកឃើញថាក្នុងនាមយើងជាខ្មែរទោះបីជាស្អប់ទោះបីជាមិនពេញចិត្តទោះបីជាមិនចូលចិត្តយ៉ាងណាក៏ដោយសូមឲ្យនិយាយដោយឈរទៅលើគោលការណ៍ពិតប្រាកដទៅហើយព័ត៌មានពិតប្រាកដទៅអាហ្នឹងអត់អីទេវាជាមតិក្នុងជាមតិយោបល់ប៉ុន្តែអស់លោកហាក់ដូចជាគេហៅថាយកព័ត៌មានបំភ្លៃបន្ថែមបំភ្លើសការពិតសំជាមួយនឹងចិត្តគំនិតដែលមិនពេញចិត្តដើម្បីអូសទាញឲ្យមនុស្សមហាជនមានការមិនពេញចិត្តដូចជាអស់លោកដែររឿងនេះវាគួរឲ្យសង្វេគណាស់ហាក់ដូចជាគ្មានចិត្តអាណិតមេត្តាចំពោះប្រជាពុទ្ធបរិស័ទឬក៏ប្រជាជនខ្មែរយើងដែលលោកមានសេចក្តីទុក្ខលំបាកនៅក្នុងទីនោះផ្ទាល់បាទនៅក្នុងទីនោះផ្ទាល់ហើយចំពោះខ្ញុំវិញខ្ញុំមានតែការអំពាវនាវទៅដល់លោកគ្រូអ្នកគ្រូមន្តអាគមវិជ្ជាការឬក៏បដិជ្ជគុណដែលមានចេះនៅសិលវិជ្ជាសិលសាស្ត្រសិលសាស្ត្រសាយសាស្ត្រអីជាដើមហ្នឹងរកមធ្យោបាយជួយគ្នាថាតើបញ្ហាដែលកើតនៅក្នុងភូមិស្រុកទីនោះក្នុងខេត្តស្ទឹងត្រែងប្រទេសកម្ពុជាយើងថាតើមានមធ្យោបាយអ្វីដើម្បីជួយពួកគាត់ដើម្បីជួយពួកគាត់រឿងនេះទៅជារឿងដែលយើងខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរពិតប្រាកដមិនមែនជារឿងយករឿងហ្នឹងមកប្រឌិតមកក្រឡៃដើម្បីដាក់បន្ទុកទៅលើបុគ្គលណាមួយទេមែនតើទៅក្នុងរឿងនេះគឺគេមូលបង្កាច់ដាក់កំហុសបន្ទុកទៅលើដឹកគុណម្ចាស់ចន្ទមនីរហូតដល់មានការសម្ដែងធ្វើជាខ្មោចចូលទៅទៀតនេះគឺហៅថាហាក់ដូចជាមានការប្រមាថខ្លាំងមែនទែនដល់ឡាពេលធ្វើជាខ្មោចចូលអ្នកខ្មោចចូលមែនតែនសំមិនដូចជាឈួតឡប់ទេប៉ុន្តែអ្នកដែលសំដែងធ្វើដូចជាខ្មោចចូលវាទៅជាមើលទៅដូចមនុស្សឈួតឡប់វិញ
បាទជាមនុស្សគ្រប់ទឹកទេជាមនុស្សដែលមានការយល់ដឹងមានការសិក្សារឿងសូត្រមានការចេះដឹងជ្រៅជ្រៅគួរសមដែរតែបែរជាធ្វើត្រាប់ទៅតាមនោះមើលទៅដូចជាមនុស្សឆ្កួតលប់ឆ្កួតជ្រូកទៅវិញបាទរឿងដែលយើងត្រូវគិតគូរជួយគ្នាឥឡូវនេះពាក្យថាខ្ញុំកណាខ្ញុំបានសូមរតនានិមន្តលោកគុណដែលចេះនៅសិលវិជាលោកគ្រូវេតលោកគ្រូមុនទាំងឡាយលោកតាបោះលោកអេសីថាតើមានមធ្យោបាយអ្វីអាចសមាធិឬក៏អាចរកមធ្យោបាយអ្វីថាតើនៅទីនោះតំបន់នោះកើតមានបញ្ហាហ្នឹងដោយសារអ្វីជាប្រភពដូចជាមានខមមិនមួយបានលើកឡើងថាមានការស្រាវជ្រាវជាវិទ្យាសាស្ត្រដែរទេថាតើពួកគាត់ហ្នឹងកើត stress ឬក៏កើតអ្វីឲ្យពិតប្រាកដឬក៏មានមូលហេតុអ្វីផ្សេងណាអញ្ចឹងយើងគួរតែដាក់ការសិក្សាស្រាវជ្រាវទៅថាតើតំបន់នោះមានការពុលឬក៏មានការ stress អីយ៉ាងណាដែលកើតជាប្រកបប្រកិនពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូខ្ញុំសូមបកស្រាយជាវិទ្យាសាស្ត្រមួយប្រសិនបើពុលអាការៈពុលថ្នាំពុលអ្វីមួយដោយការបំពុលគឺវាទៅទាំងវងមានតិចណាស់ដែលមិនមានការឈឺហើយទៅទាំងវងគឺឈឺគឺមានអាការៈឈឺយូរមិនមែនព្យាបាលឬក៏ជាលឿនទេតែប្រសិនបើអាការៈមនុស្សចូលបើត្រូវចូលប្រកាច់ប្រកិនត្រឡប់ត្រលិនទៅតែបើសិនជាចេញវិញគឺមនុស្សហ្នឹងគឺធម្មតាវិញមានការឈឺបតោងសរោមអីទេហើយប្រសិនបើជំងឺ stress មិនមែន stress ម្ដងទាំងអស់ទេណាវាមិនមែនចៃដន្យម្ដងតាមការរៀបរាប់ពុកម៉ែបងប្អូនថា3-4 ថ្ងៃម្ដង3-4 ថ្ងៃម្ដងហើយម្ដង5-6អ្នក7-8អ្នកអីចឹងទៅណាបើសិនជាប្រភេទជំងឺអស់លោកគិតមើលបើសិនបើប្រភេទជំងឺមេរោគអីអីដែលគេបំភាយគេបំពុលវាមិនមែនជារៀងរាល់ថ្ងៃហើយយូរខែយូរឆ្នាំទេបើថាតែម្ដងហ្នឹងឈឺឯង4-10-20អ្នក5-60អ្នកហ្នឹងគឺថាត្រេលទៅទាំងអស់ណាអាហ្នឹងគឺប្រភេទថ្នាំប៉ុន្តែប្រភេទដែល stress ក៏មិនមែនអញ្ចឹងដែរបើសិនជាមនុស្ស stress គ្រាន់តែពិបាកចិត្តស្មុគស្មាញអត់និយាយរោគអត់ចង់ជួបនរណាណានៃទេអាហ្នឹងគឺប្រភេទ stressចំណែកឯប្រភេទដែលរបៀបនេះដែលមានការលើកឡើងដូចជាខមមិនបករបស់ពុកម៉ែបងប្អូនដែលបញ្ជាក់ថាចូល3-4ថ្ងៃម្ដងហើយម្ដង4-5អ្នក4-10អ្នកអីចឹងទៅអញ្ចឹងរឿងហ្នឹងហើយអាការៈដែលក្នុងវីដេអូដែលគេកាត់តផុសពេញបណ្ដាញសង្គម Facebook សង្គម TikTok និង YouTube នេះមិនមែននៅក្នុងវត្តទេគឺនៅក្នុងដីសាលាគេធ្វើរោងដើម្បីបែបន់អុជធូបអុជទៀនហ្នឹងទៅបាទអញ្ចឹងក្នុងថ្ងៃនេះខ្ញុំក៏សូមចូលរួមជាមតិយោបល់ពាក់ព័ន្ធជាមួយនឹងរឿងអាការៈអញ្ចឹងតែខ្ញុំអត់ទាន់បានទស្សទាយឬក៏អត់ទាន់បានមើលទៅតាមមធ្យោបាយណាមួយទេពីព្រោះការមើលវាមានការបូលដែរលោកយាយតាលោកគ្រូអ្នកគ្រូដឹកគុណមានគ្រូណាដែលចេះបូលឲ្យគេបូលទៅទី1ទី2ប្រសិនបើមានលោកគ្រូណាអ្នកគ្រូណាដែលគាត់មានប្រកាយវិជ្ជាហោរាគុណគូទស្សទាយអញ្ជើញនិមន្តលោកឲ្យទស្សទាយទៅហើយប្រសិនបើមានដឹកគុណលោកគ្រូតាបោះអីសីឬក៏លោកគ្រូអ្នកគ្រូឯណាខាងណាដែលប្រកាយខាងញាណបារមីពិតប្រាកដសូមឲ្យអស់លោកពិនិត្យមើលសមាធិមើលថាតើអាការៈហ្នឹងតើខាងណាខ្មោចព្រាយអនាថាឬក៏មានគ្រូស្មិលគ្រូរបៀនគ្រូថ្មប់អីជាអ្នកបង្កបញ្ជាណា
យើងត្រូវរកអាកន្លែងប្រភពហ្នឹងឬក៏ថាបរមីរបស់វត្តឬក៏បរមីរបស់ស្រុកហ្នឹងបរមីម្ចាស់ស្រុកហ្នឹងគេខឹងអារឿងបរមីម្ចាស់ស្រុកខឹងនេះវាមានមូលហេតុរបស់វាទៀតណាហើយខ្ញុំសូមលើករៀបរាប់ថាជួនកាលទៅបរមីម្ចាស់ស្រុកខឹងដោយសារតែយើងធ្វើដោយមិនដឹងខុសធ្វើតែមិនដឹងខុសឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ណាមិនមែនវាជាការប៉ិត 100% តែខ្ញុំឧទាហរណ៍ឲ្យបានដឹងក្រែងថាអ្វីដែលខ្ញុំនិយាយទៅបានជាប្រយោជន៍សម្រាប់ដល់លោកយាយតាពុកម៉ែបងប្អូននៅតំបន់នោះធ្វើប៉ុន្តែខ្ញុំជឿថាលោកយាយតាថាធ្វើគ្រប់មធ្យោបាយច្រើនហើយបន់ស្រន់នៅតែមិនបានទៀតអញ្ចឹងឥឡូវយើងមើលវិញឧទាហរណ៍ប្រសិនមានបរមីមួយដែលលោកកាន់នៅក្នុងអវ័យមួយឬក៏បរមីម្ចាស់ស្រុកកាន់នៅលើអវ័យមួយឧទាហរណ៍កាន់នឹងរូបសំណាក់មួយហើយស្រាប់តែយើងយកអវ័យមួយហ្នឹងទៅធ្វើបន្សាបឬក៏ដាក់អវ័យមួយដែលជាតំនាស់ជាមួយនឹងបរមីនោះដែលធ្វើឲ្យបរមីហ្នឹងមិនអាចនៅកើតហើយបរមីហ្នឹងអត់មានកន្លែងនៅបរមីហ្នឹងខឹងបរមីហ្នឹងខឹងបរមីដែលមានអំណាចបរមីដែលមានអំណាចហ្នឹងគឺគាត់មានកូនចៅមានបរិវារដែរមានកូនចៅមានបរិវារដែរអាចបញ្ជាកូនចៅបរិវាររបស់គាត់ហ្នឹងឲ្យទៅរករឿងនៅក្នុងភូមិស្រុកនោះដល់ទៅពេលភូមិស្រុកនោះរកដឹងថាអូដោយសារអញ្ចឹងចុះគេនឹងរកមធ្យោបាយដោះស្រាយបញ្ហាហ្នឹងឲ្យពិតប្រាកដប៉ុន្តែប្រសិនបើដោះស្រាយមិនបានត្រូវនៅតែមិនកើតទៀតទោះបីជាធ្វើរងឬក៏ធ្វើបាយបន់ក៏ដោយអានេះខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំនិយាយនៅក្នុងពេលនេះលោកយាយតាពុកម៉ែបងប្អូនអាចយល់បានខ្លះត្រង់ថាម្ចាស់ស្រុកបរមីម្ចាស់ស្រុកដែលលោកខឹងឧទាហរណ៍ឥឡូវខ្ញុំនិយាយដោយប្រភេទជាមនុស្សនៅក្នុងភូមិនីមួយៗមានមេភូមិមានម្ចាស់ភូមិដូចថាអ្នកនៅក្នុងភូមិហ្នឹងគឺម្ចាស់ភូមិហ៎អញ្ចឹងប្រសិនបើនរណាម្នាក់ដែលទៅពីឆ្ងាយទៅចូលសំដែងអាការៈអកប្បកិរិយាមិនល្អសំដែងនៅភាពច្លើសបើអីជាដើមហ្នឹងគឺថាអ្នកភូមិអ្នកស្រុកហ្នឹងឬក៏មេស្រុកមេភូមិហ្នឹងគេនឹងបណ្ដេញឬក៏គេនឹងធ្វើទុកទោសបុគ្គលនោះនេះវាជាការពិតជាបែបជាមនុស្សលោកយើងប៉ុន្តែផ្លូវផ្នែកអមនុស្សដែលយើងមើលមិនឃើញមិនមែនមិនមានទេប្រកបណាស់គឺមានដូចគ្នាមានដូចគ្នាហើយវិស័យរបស់គេក៏មានរិទ្ធមានអំណាចដូចគ្នាដូចខ្ញុំបញ្យលឧទាហរណ៍លោកយាយតាពុកម៉ែបងប្អូនអលវកៈយៈណាគឺជាអរិយដើមឈើមួយជាយៈមួយដែលមានអាវុធតឹបទៀតណោះមានជាអាវុធតឹបរបស់គាត់ហៅថាទុសាវុធធាំងហ្នឹងគឺថាឈ្នួតរបស់គាត់ហ្នឹងគឺជាប្រភេទអាវុធដ៏ប្រកាយស័ក្តិសិទ្ធិនៅក្នុងលោកហ្នឹងមាន14ទេវជ្រាវុធអ្នកជនីវុធទសាវុធហើយនឹងវគតិវុធ4នឹងជាអាវុធដ៏ខ្លាំងក្លាលើលោកពុកម៉ែបងប្អូនហើយពួកគាត់មិនមែនខ្លាចព្រះទេណាមានលោកយាយតាពុកម៉ែបងប្អូនឆ្ងល់ថាអូពីមុនចូលតែក្រៅវត្តឥឡូវចូលក្នុងវត្តទៀតខ្ញុំសូមជម្រាបថារឿងវត្តក្រៅវត្តក្នុងវត្តអត់មែនទៅជាអ្វីដែលធ្វើឲ្យពពួកគេខ្លាចទេហើយមិនមែនថាខ្មោចចូលលោកអត់បានទេណាអាឡូវពុកម៉ែបងប្អូនយើងនិយាយអំពីភាពជាមនុស្សវិញព្រះសង្ឃជាទីគោរពរបស់ពួកយើងក៏ប៉ុន្តែព្រះសង្ឃក៏ជាទីទាស់ទំនាស់ជាមួយនឹងមនុស្សពាលមនុស្សផឹកមនុស្សប្រមឹក
មនុស្សខូចស្អប់លោកចងប់នឹងហើយជួនកាលពួកគាត់អាចនឹងវាយលោកទៀតជេរលោកទៀតនោះនៅចិត្តជាមនុស្សនេះចុះតម្រាំកាត់ជាខ្មោចកាត់ជាអីឧទាហរណ៍ថាអាចែលពួកអាចារ្យលកសបៈអីជាដើមកាលពីសម័យប្រពុតនោះទំនាស់ទាស់តែងរោរឿងចាក់រុកប្រពុតខ្លាំងមែនតែនរោគមជ្ឈបាយគ្រប់បែបយ៉ាងដើម្បីផ្ចាញ់ព្រះផងរឿងអីយ៉ាងថាអឺសូត្រធម៌ព្រះទៅគេខ្លាចខ្មោចគេខ្លាចមិនមែនទេណាអារឿងយើងសូត្រទៅអានុភាពនៃបរិទ្ធអីទាំងអស់នោះគឺដោយសារមានទេពតាស័កធំរក្សាទេហើយចុះខ្ញុំសួរថានេះចុះខ្មោចព្រះបិសាចខ្លាចទេវតាជាងខ្លាចព្រះខ្ញុំសូមជម្រាបថាខ្លាចទេវតាជាងខ្លាចព្រះណាបើអមនុស្សកាចអមនុស្សមច្ឆាតថេអមនុស្សពៀលខូចមិនខ្លាចព្រះទេមិនគោរពព្រះទេគេគោរពតែអ្នកមានអំណាចរបស់គេអញ្ចឹងគុណម្ចាស់ចន្ទមនីលោកធ្លាប់សំដែងហើយពាក់ព័ន្ធជាមួយនឹងអមនុស្សវាមាន2ប្រភេទប្រភេទអមនុស្សមិនសមាធិទៅគឺថាគោរពខ្លាចអ្នកមានគុណធម៌យើងមានសិលយើងមានទានយើងមានគុណធម៌ផ្សេងផ្សេងមានសមាធិមានអីជាដើមហ្នឹងគឺថាពពោះអមនុស្សដែលកាចដែលធ្លាប់ជារស់នៅមានសមាធិធ្លាប់គោរពបូជាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងគាត់មិនបៀតបៀនគាត់មិនហ៊ានបៀតបៀនអ្នកមានគុណធម៌ទេពីព្រោះគាត់នៅខ្លាចបុណ្យបាបពួកគឺថាកាលណាបើបៀតបៀនដល់បុគ្គលដែលមានគុណធម៌គឺមានការបាបខ្លាំងគឺគាត់យល់អញ្ចឹងក៏អត់បៀតបៀនទេក៏ប៉ុន្តែនៅក្នុងហ្នឹងក៏មានអមនុស្សខូចកាចពៀលមច្ឆាតថេដែរដែលស្អប់លោកសង្ឃតាំងតពីនៅរស់នោះដល់ពេលកើតអញ្ចឹងអត់មានតែខ្លាចជាមួយនឹងអ្នកមានគុណធម៌ទេតែខ្លាចអ្នកដែលមានអញ្ញាខ្លាចអ្នកមានអំណាចឥឡូវយើងមើលជាក់ស្ដែងជាមនុស្សវិញបងប្អូនបងប្អូនមេតាហានខ្លះអានេះខ្ញុំនិយាយអ្នកខ្លះមេតាហានខ្លះអត់មានគុណធម៌ទេអត់មានសិលធម៌ទេតែកាចយកតែម្ដងប៉ះដៃយកដៃប៉ះជើងយកជើងកូនចៅអ្នកភូមិអ្នកស្រុកឃើញតែមេបលិសមេប៉ោះមេតាហាននឹងដើរមកគឺថារត់ខ្ចាត់ខ្ចាយគ្នាតែម្ដងអត់ហ៊ានតែម្ដងអានេះការនៅចិត្តជាមនុស្សនឹងខ្លាចអ្នកដែលមានអញ្ញាដល់ល្ងប់ទៅវិញនឹងក៏អញ្ចឹងដូចគ្នាងាប់ទៅវិញអញ្ចឹងដូចគ្នាហើយអ្នកមានគុណធម៌គឺខ្លាចតែអ្នកមានគុណធម៌រឿងអីដែលថាយើងហើយក្នុងនឹងខ្ញុំសូមលើកការពីសម័យប្រពុតទៀតគឺការដែលស្ដេចចតុលោកបាលទាំង4ចតុលោកបាលទាំង4មានវិរុបខៈកុវេរៈធត្រវត្តវិរុលហកៈហើយអាទិទេពទាំង4ហ្នឹងអ្នកដែលមានឥទ្ធិពលទៅលើប្រព័ន្ធចម្ពោះទ្វីបរបស់យើងហ្នឹងគឺប្របាទវិរុលហកៈដែលខ្ញុំសូមជម្រាបថាពពួកហិណ្ឌូឬក៏ពួកព្រហ្មញ្ញបានឃើញអាទិទេពអង្គនេះហើយដែលពួកគាត់សន្និដ្ឋានថាជាព្រះសិវៈចំណែកអាទិទេព3ទៀតគឺគាត់បានឃើញមិនមែនគាត់មិនឃើញទេគាត់ឃើញទៅគាត់ឃើញអង្គនេះគាត់ថាជាព្រះវិស្ណុដែលក្នុងការកំណត់របស់គាត់អញ្ចឹងទៅហើយនៅក្នុងកាលដែលអាទិទេពទាំង4នោះមកគោរពថ្វាយបង្គំព្រះពុទ្ធនោះមានអាទិទេពម្នាក់ដែលយើងនិយាយភាសាមួយអង្គដែលនិយាយភាសាសាមញ្ញលោកកាន់អ្នកកាន់មីក្រូសួរព្រះនិយាយជាមួយព្រះមក4អង្គមែនជាអ្នកមានអំណាចមានឥទ្ធិពលលើដែននៃទ្វីបនីមួយៗដូចគ្នាក៏ប៉ុន្តែហេតុអីបានគេស្គាល់ស្ដេចវេស្សវណ្ណជាងគេដោយសារតែស្ដេចវេស្សវណ្ណជាអ្នកកាន់មីក្រូនិយាយអានេះខ្ញុំឧទាហរណ៍ថាអ្នកកាន់មីក្រូតាមពិតជាអ្នកនិយាយជាមួយព្រះសម្មាសម្ពុទ្ធប្របាទវេស្សវណ្ណនឹងប្រាប់ថាព្រះអង្គហើយមានពពួកអយៈខ្លះ
អយស័កធំខ្លះគេស្អប់ព្រះអង្គណាស់ស្អប់ពធស្អប់ប្រសងណាស់មានអយស័កមធ្យមខ្លះគេស្អប់ព្រះអង្គអត់ចូលចិត្តព្រះអង្គទេមានអយស័កតូចខ្លះគេស្អប់មិនចូលចិត្តព្រះអង្គទេមិនចូលចិត្តលោកសង្ឃទេហេតុអីហេតុអីហើយជួសួរថាព្រះពុទ្ធធ្វើអីបានគេមិនចូលចិត្តហ្នឹងព្រះបាទវេស្សវណ្ណកុវេរៈរាជលោកបានមានបន្ថែមទៅលើនឹងថាដោយសារតែព្រះអង្គហាម5គេមិនឲ្យសម្លាប់សត្វមិនឲ្យបរិភោគកាមមិនឲ្យផិតក្បត់ប្រពន្ធកូនលួចប្រពន្ធកូនគេមិនឲ្យលួចមិនឲ្យធូតផោកុហកបោកប្រាស់ដល់ឲ្យពួកហ្នឹងខ្មោចព្រាយអសុរកាយយក្សកន្ធប់មួយចំនួនហ្នឹងគាត់ជាអ្នកដែលបន្លែបន្លំអ្នកកេងប្រវាញ់អ្នកជន់កាលទៅមករួមភេទជាមួយមនុស្សណាលោកយេតាបន្លែបន្លំរឿងព្រេងរឿងក្នុងកតិលោកនៅក្នុងស្រីហេតុប្រទេសនៅក្នុងសភៅផ្សេងៗជាច្រើនបាននិយាយអំពីរឿងពួកខ្មោចហ្នឹងដូចខ្មោចចូលដបខ្មោចចូលកំពុងអាស័យអីជាដើមពួកម៉ែបងពួកយក្សដែលខ្លាញ់ខ្លួនដណ្ដើមកូននៅក្នុងរឿងប្របាក់ព្រះមហាសត្វអីជាដើមហ្នឹងពួកហ្នឹងមានរិទ្ធមិនមែនរឿងហ្នឹងខ្លាញ់ខ្លាយទេបើយើងសិក្សាមិនដល់យើងថាខ្លាំងខ្លាយណាប៉ុន្តែបើយើងមានចក្ខុគឺបញ្ញាមួយទៀតបញ្ញាចក្ខុមួយទៀតយើងនឹងយល់ដឹងអំពីរឿងទាំងអស់ហ្នឹងបាទអញ្ចឹងរឿងខ្មោចរឿងអីហ្នឹងមិនមែនអត់មានទេហើយអានុភាពគេខ្លាំងណាស់ប្រសិនបើអញ្ចឹងហើយរឿងនៅក្នុងតំបន់ហ្នឹងមានបញ្ហាត្រូវតែរកគ្រូខ្លាំងគ្រូណាដែលចេះពិតប្រាកដហើយមិនមែនប្រកាន់ថាគ្រូមួយទេទាំងតបោះទាំងអីស័យទាំងអស់ទៅជួយមើលផងខ្មែរយើងគិតយើងថាស្រឡាញ់ខ្មែរទៅជួយដោះស្រាយទៅខ្ញុំមិនមានពេលខ្ញុំចង់ទៅមើលទៀតចង់ទៅមើលជាក់ស្ដែងដើម្បីឲ្យដឹងការពិតហើយស្រួលលើអាចខ្ញុំជួយតាមមធ្យោបាយណាខ្ញុំចង់ជួយខ្ញុំមិនមែនឈរមើលទេហើយមិនមែនយករឿងមួយដល់ឡែកទៅទម្លាក់ទៅលើបុគ្គលមួយទៀតផ្សេងទេមិនមែនយើងโอเคស្អប់មិនចូលចិត្តខ្ញុំគ្រប់តរពីព្រោះអត់មាននរណាធ្វើឲ្យយើងត្រូវចិត្តគ្រប់តែគ្នាទេប៉ុន្តែការទាស់ការមិនពេញចិត្តទាំងអស់នោះសូមឈរទៅលើការពិតផងឈរទៅលើអីបើសិនជាស្អប់ត្រង់ថាអូអត់បានដឹងសាវតាព្រះអង្គម្ចាស់ចន្ទមនីអូខេយើងនិយាយទៅស្អប់កន្លែងហ្នឹងទៅអូស្អប់អីទៀតលោកនិយាយរឿងចូលព្រៃចូលអីថាមានជួបមានពួកមនុស្សជប់ហនុមានមានកម្លាំងចេញចុះអានឹងយើងអត់ឃើញទេអានឹងច្បាស់ជាលោកកុហកហើយអស់លោកមិនជឿក៏មិនជឿទៅតែមានគេអ្នកជឿពីព្រោះបញ្ញានឹងការគិតរបស់មនុស្សវាខុសគ្នាហើយបទពិសោធន៍ជីវិតវាខុសគ្នាប៉ុន្តែរឿងដែលឡាយយករឿងមួយទៅដាក់រឿងមួយនោះអត់ត្រូវរឿងរឿងអ្នកនៅស្រុកថ្លាបរវត្តនៅខាងខេត្តស្ទឹងត្រែងនោះគេកើតរាប់ខែរាប់ឆ្នាំហើយហើយវិញមានបញ្ហានឹង3 4ថ្ងៃចូលម្ដង3 4ថ្ងៃធ្វើទុកម្ដងអញ្ចឹងលោកឪពុកនៅម្ដាយលោកយាយលោកតាលោកគ្រូអ្នកគ្រូគាត់មានការព្រួយបារម្ភគាត់ការទុកសួរថាណ៎ណាជាអ្នកយកចិត្តទុកដាក់ណ៎ណាជាអ្នកដោះស្រាយហើយក្នុងនេះខមមិនបងប្អូនដែលគាត់បានដាក់នេះគឺថាដោយសារដឹងថាព្រះអង្គនិមន្តកាត់នឹងហើយក៏ឆ្លៀតមកនិមន្តព្រះអង្គឲ្យចូលទៅមើលផងរឿងព្រះអង្គជួយបានមិនបានវាមិនមែនជារឿងទោសរបស់ព្រះអង្គទេតែព្រះអង្គក៏បានទៅចូលរួមមើលដែរណាយើងឃើញហើយក៏មានអ្នកបញ្ជាក់ថាពេលលោកឈរ
ស្មឹងបន្តិចក៏ធ្វើឲ្យមានអ្នកជាខ្លះមិនជាខ្លះអាហ្នឹងទៅតាមតាទៅពីព្រោះតាមអ្វីដែលខ្ញុំបានដឹងព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយរឿងហ្នឹងគឺថាព្រះអង្គអត់មានពេលវេលាច្រើនទេហើយឆ្លៀតទៀតហើយប្រហែលជាចេញវស្សាលោកនឹងទៅក៏អាចថាបានពីព្រោះខ្ញុំជឿថាអ្នកដែលស្នេហាអរិយធម៌វប្បធម៌ស្នេហាទឹកដីប្រជាជនពិតប្រាកដមិនបិទភ្នែកទេហើយបើខ្ញុំមានពេលក៏ខ្ញុំចង់ទៅមើលដែរប្រសិនបើរឿងហ្នឹងនៅតែមិនទាន់ចប់ណាខ្ញុំចង់ទៅមើលខ្ញុំចង់ទៅដឹងពិតប្រាកដក្រែងនោះថាខ្ញុំអាចមានភ័ព្វសំណាងឬក៏មានភ័ព្វវាសនាអាចជួយទៅតាមមសុបាយណាមួយខ្ញុំជួយរឿងស្នេហាចិត្តកន្លែងចំណុចនឹងហើយដែលខ្ញុំថាមិនមែននិយាយតែទ្រឹស្ដីទេមិនមែនយកតែបញ្ហាមកដាក់ទេឲ្យជួយរកដំណោះស្រាយផងអ្នកដែលពូកែពិតប្រាកដមិនមែនជាអ្នកដែលបង្កើតបញ្ហាមិនមែនជាអ្នកដែលចោតបញ្ហាទេតែគឺជាអ្នកដែលមិនបង្កើតបញ្ហាហើយនឹងជាអ្នកដែលជួយដោះស្រាយបញ្ហាណាឥឡូវយើងជាប្រជាពលរដ្ឋខ្មែរទាំងអស់គ្នានេះយើងចង់ធ្វើជាបុគ្គលបង្កើតបញ្ហានិងបុគ្គលចោតបញ្ហាឬក៏ចង់ធ្វើជាបុគ្គលដោះស្រាយបញ្ហាហើយនឹងជាអ្នកមិនបង្កើតបញ្ហាឥឡូវបញ្ហាជាក់ស្ដែងនៅទីនឹងមានការទុកបុកម្នេញខាតបង់អ្វីខ្លះប្រជាពលរដ្ឋខាតបង់ហើយយូរយូរបើសិនជាបញ្ហានឹងនៅតែបន្តទៀតឥទ្ធិពលនៃអមនុស្សនឹងកើតឡើងខ្លាំងទៅទៀតអាចនឹងបិទសាលាខាតអណាខាតធនធានខ្មែរយើងអត់បានរៀនសូត្រមិនមែនជារឿងលេងសើចទេរឿងមួយទៀតដែលត្រូវគិតត្រូវដឹងត្រូវយល់ការដែលមានគ្រូស្មលគ្រូរបៀនអាបថ្មប់នៅទីនោះចងប្រភេទអមនុស្សចងខ្មោចចងព្រៃបិសាចយកមកប្រើដើម្បីឆាឆៅប្រជាជនអ្នកភូមិអ្នកស្រុកអានឹងក៏ពិបាកដែរតលតែរកគ្រូណាទៅប្រក្រាបអ្នកគ្រូអំពើ1000នឹងចេញទៀតណាហើយនិយាយខ្ញុំព្រឺសម្បល់អាចចូលក្នុងទម្រងនឹងដែរណាព្រឺសម្បល់ហ្នឹងគឺមិនមែនព្រឺសម្បល់អីព្រឺសម្បល់ថាវាសាដៀងហ្នឹងប្រហាក់ប្រហែលហ្នឹងបាទចំណុចហ្នឹងគឺជារឿងដែលយើងត្រូវដោះស្រាយទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះវីដេអូនេះព័ត៌មាននេះខ្ញុំសូមជម្រាបពុកម៉ែបងប្អូនឲ្យបានដឹងការពិតកុំឲ្យចេះតែមានការមូលបង្កាច់យល់ច្រឡំថារឿងហ្នឹងថ្មីថ្មីរឿងខ្មែរមិនចេះចប់មានការសម្ដែងពីរឿងមួយទៅរឿងមួយទាំងបញ្ញវន្តមួយចំនួនគាត់ចេះដឹងមែនតើប៉ុន្តែគាត់និយាយនៅមានកម្រិតដែរពីព្រោះគាត់មិនទាន់បានព័ត៌មានពិតប៉ុន្តែក្នុងចេតនាមួយគឺគាត់ចំអកឡកលើបន្តិចបន្តួចដែរចំណែកឯអ្នកដែលខ្លាំងជាងគេគឺធ្វើតាបនោះគឺថាធ្ងន់ណាអត់សមទេអត់សមទេក្នុងនាមជាខ្មែរមួយរូបនឹងគេដែរតែបែរជាយករឿងទង្វើការពិតយកមកលេងសើចធ្វើដូចជាគេនឹងកុហកគេនឹងសម្ដែងគេនឹងខ្លែងខ្លាយសួរថាសម្ដែងយ៉ាងម៉េចនរណាអ្នកជួលហើយគេឲ្យប្រាក់ប្រមាណហើយជួលដល់អ្នកភូមិអ្នកស្រុកហើយសម្ដែងអញ្ចឹងចង់ដឹងការពិតឥឡូវចង់ដឹងសម្ដែងកុហកបោកប្រាស់ការពិតនឹងការពិតទៅអស់លោកទៅសួរថែមទៀតកុំនៅយាយនៅកន្លែងហ្នឹងទៅឲ្យដល់ផ្ទាល់ហើយចាប់រោគបុគ្គលនៅក្នុងវីដេអូហ្នឹងឬក៏សួរនាំគេទៅណាដែលធ្លាប់ចូលខ្លះអ្នកឯងគេជួលប្រមាណឲ្យលុយប្រមាណនរណាជាអ្នកជួលបើថាអស់លោកខ្លាំងប្រការពិតប្រកបទៅរកអ្នកអញ្ចឹងឲ្យបានមកឲ្យបានមកគេនឹងជឿអស់លោកហើយគេនឹងជឿអស់លោកថាវាជារឿងអូជារឿងសម្ដែងបោកប្រាស់មែនជារឿងអូសទាញដើម្បីប្រជាប្រិយភាពដើម្បីបង្វែរសាច់កែសាច់រឿងអោលោកឯងលោកចេះយករឿងមិនពិតចេះយករឿងខ្លាំងខ្លាយយកមកប្រឌិតយកមកកុហកបោកប្រាស់
ដំបូងឡើយក្នុងលក្ខណៈចាប់កំហុសថាគុណម្ចាស់ចន្ទមនីជាមនុស្សបោកប្រាស់ជាមនុស្សកុហកភូតភរប៉ុន្តែទីបំផុតអ្នកដែលនិយាយថាលោកកុហកបោកប្រាស់ចូលក្នុងទម្រង់ខ្លួនឯងជាអ្នកកុហកបោកប្រាស់ដើម្បីអូសទាញមហាជនឲ្យមានការស្អប់ខឹងសម្បាជាមួយគុណម្ចាស់ចន្ទមនីតាមអារម្មណ៍ដែលខ្លួនឯងមិនពេញចិត្តជាមួយនឹងគុណម្ចាស់ចន្ទមនីដែរអាហ្នឹងវាទៅជាកុហកបោកប្រាស់វិញណាសំបីតាំងរឿងព្រំដែនដែលវីដេអូពេញអត់ប្រមើទេតើមើលអាវីដេអូកាត់តបន្តិចតួចហ្នឹងយកមកដាក់ហើយដល់ពាក់ព័ន្ធជាមួយរឿងខ្មោចចូលនេះដែលមានព្រះអង្គចាស់ចន្ទនីក្នុងវីដេអូដែលគេថតហ្នឹងបានបន្តិចហ្នឹងអត់តន់វែកញែកអីទាំងអស់អត់តន់វែកញែកអត់តន់អាកាត់អត់តន់សួរនាំអីទាំងអស់គឺថាឆាប់យកមកដាក់ភ្លាមដើម្បីអីដើម្បីអូសទាញនិងបំភាន់ស្មារតីមហាជនឲ្យមានការស្អប់ចំពោះលោកតែរឿងនេះខ្ញុំសូមនិយាយថាមិនចំពោះតែរឿងគុណចាស់ចន្ទនីទេទោះបីជារឿងទៅលើបុគ្គលណាក៏ដោយថ្នាក់ដឹកនាំក៏ដោយក៏យើងមិនត្រូវរឿងយកព័ត៌មានយករឿងមិនពិតយកបិណ្ឌរឿងបញ្ហាផ្សេងទៅដាក់ទម្លាក់កំហុសឲ្យទៅមនុស្សផ្សឹងទេវាមិនគួរទេក្នុងនាមយើងជាខ្មែរទាំងអស់គ្នាស្រឡាញ់ជាតិទឹកដីស្រឡាញ់ប្រជាជនគ្នាឯងប្រជាជនខ្លួនឯងតែបើយើងធ្វើទង្វើថោកទាបទៅហើយទៅចោទគេបត់ចោទគេអាក្រក់ចោទគេបោកប្រាស់យ៉ាងម៉េចបើខ្លួនឯងនឹងវាបោកប្រាស់គេទៅហើយនឹងក្នុងទង្វើបោកប្រាស់ណាដូចជាតាពុកម៉ែបងប្អូនបាទខ្ញុំមានតែប៉ុណ្្នឹងឯងអ្វីដែលយើងគួរគិតគួរបន្តដោះស្រាយទៀតរឿងហ្នឹងមិនទាន់ចប់ទេពាក់ព័ន្ធរឿងខ្មោចចូលនៅឯស្រុកថ្លាបរវត្តក្នុងខេត្តស្ទឹងត្រែងហ្នឹងមិនទាន់ចប់ទេអាចអស់លោកទៅតាមដានទៅសួរនាំទៅជីកហើយនឹងរកមជ្ឈបាយជួយដោះស្រាយផងខ្ញុំមានពេលខ្ញុំមានសំណាងបានទៅខ្ញុំនឹងចង់ទៅខ្ញុំគឺចង់ទៅកន្លែងនោះតែម្ដងដើម្បីបានជួយតាមមជ្ឈបាយហើយខ្ញុំបានខលទៅសួរព្រះអង្គគ្រូធំធំដែលលោកចេះសិលវិជ្ជាការចេះក្បួនសីសាយសាស្ត្រផ្សេងៗឲ្យលោកសាក់គិតឲ្យសោកលោកសាក់សមាធិមើលតើវាមានរឿងអីខ្លះហើយលោកថានឹងជួយមើលនឹងជួយអីចឹងទៅបើសិនជាលោកបានដឹងយ៉ាងតំណឹងយ៉ាងណាយ៉ាងណីទៀតយើងនឹងជួយដោះស្រាយទៅហើយពុកម៉ែបងប្អូនវីដេអូក្រោយខ្ញុំនឹងព្យាយាមរកមធ្យោបាយដើម្បីថាធ្វើយ៉ាងម៉េចប្រភពរឿងនឹងកើតឡើងដោយមធ្យោបាយណាបរមីម្ចាស់ស្រុកឬក៏ម្ចាស់វត្តឬក៏បរមីណាមួយធ្វើទុកទោសបុកម្នេញខឹងសម្បាចំពោះអ្នកភូមិអ្នកស្រុកនោះឬក៏មានគ្រូស្មលរបៀនអាប់ធ្មប់ជាអ្នកប្រើប្រាស់ឬក៏បញ្ហាអសន្នរោគមេរោគឬក៏គីមីជាដើមអ្វីពិតប្រាកដដើម្បីដោះស្រាយខ្ញុំនឹងព្យាយាមរកបញ្ហានេះដើម្បីជំរាបពុកម៉ែបងប្អូនឲ្យបានដឹងទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនរង់ចាំទស្សនានិងតាមដាននៅវីដេអូក្រោយដែលបកស្រាយពាក់ព័ន្ធជាមួយនឹងរឿងនេះពេលណាដែលធ្វើបានខ្ញុំនឹងព្យាយាមរកគ្រប់មធ្យោបាយឬក៏បើបានដឹងខ្ញុំនឹងផ្ដល់ដំណឹងទៅតាមបណ្ដាញសង្គម YouTube នេះឯងដើម្បីថាមានលោកគ្រូអ្នកគ្រូឬក៏ពុកម៉ែបងប្អូននៅតំបន់ទីនោះក្រែងលោថាគាត់បានតម្រុយអំពីយើងទៅដោះស្រាយបានរកតាមមធ្យោបាយអ្វីនឹងដែលយើងបានជម្រាបទៅបានអញ្ចឹងក្នុងនេះខ្ញុំមានតែប៉ុណ្្នឹងឯងសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខហើយបោះវាជាឆ្ងាយនៅអំពីបញ្ហារោគសោកទុក្ខភ័យផ្សេងទាំងអស់ហើយនឹងឲ្យជួបតែលាភសក្ការៈលាភយសសាសុខទាំងអស់គ្នាបាទសូមអរគុណច្រើនសូមគោរពជម្រាបលា